ដំណានយើងគឺចោលសៅមួយអេន x កំណត់ដោយ n x មក x គុណ x មក1 x មក2 x មក3 ចុច x មក2 + 10 13កាន់នេះ f នៃនៃរក1អញ្ចឹងសំខាន់ហ្នឹងបើគាត់អែមឡិនគឺអត់ចេញនេះព្រោះមិនគឺអត់ចេញហើយអញ្ចឹងយូរទៅលីមីតហើយយូរទៅលីមីតខែអីបងនិយាយថាទៅលីមីតដោយសារតែរូបមួយទី12យើងណា derivative x ត្រង់ a derivative x ត្រង់ a ហ្នឹងស្មើនឹងលីមីតហើយគេត្រូវសូន្យនៃ x a នៃx x បូក a អដក a នៃ a លើអីដក x ត្រង់ដក a ដក a តែមានមួយដងនេះនេះនេះទៅណាមិនមែនដកអានមិនមែនអីយកស្មៃដែរចឹងអត់មានអីនេះស្មៃហើយឯតា x + 1 x + 2ចុចចុច x + 2 + 10 13អញ្ចឹងបងស្អីឲ្យងងឲ្យ f នេះនេះដក1ស្មៃទៅអត់ស្មៃលីមីតទេអីចត្រូវសូន្យនេះនេះមែនអេនេអេអេដកមួយយោធម្មតាអេវាដកលេខអេនេះលើអេនេះដកមួយមើលលើមើលលើអេគេមើលអេណាគាត់យកស្មាររលីមីតអេចាប់ត្រូវសូន្យហើយអេនេះអេដកមួយជួអេដកមួយជុំមកមកនេះអានេះជួអីដល់មួយចូលណាណាជួអីដល់មួយចូលណាគុណនេះចេញមកតែមកតែអញ្ចឹងយើងត្រូវរើអីដល់មួយនឹងអីអីទី1អញ្ចឹងមានណាតាមមកលើនេះមានអីនេះស្មើប៉ុណ្ណឹងអញ្ចឹងអីដល់មួយស្មើដែរមកមកអីដល់មួយមកបើយើងនេះមកប្រាដក1គុណហើយដក1បូក1ថយនេះហើយថយនេះវាថាវិញមកយ៉ាទៅមុនទៅមុនខោទៅនេះតំលៀនហើយអត់ទីនេះទៅមកតែមានប៉ុណ្ណេះណាមិនលុបចោលដល់តែនេះយកយកអញ្ចឹងអ្វីដែលយើងត្រូវធ្វើអេដក1ទៅមកគឺអេដក1អញ្ចឹងណាបងថាមានលើនេះតាម1មក1ណា1បាទតាម1បងយក x ស្មើដល់ម៉ានដល់1ដល់1អញ្ចឹងនាំអេដក1ស្មើអីអេដក1ស្មើដល់1ឥឡូវគិតគិតទៅងាប់មកយកដល់1មកចោលនេះដល់1នេះដល់1ទេដល់1ដល់1សោនសោនសោនគុណងោះណាសោនសោនគុណដល់1ទៀតសោនចេះអីនេះដល់1ស្មើសោនបន្តមកតាម1តាម1ច្រើនណាបើតាម1ទៀតអានេះគុណសេយល់ជំនួសអីអូនជំនួសអីដល់អីទេអីដល់1ដល់អីដល់1ណាដល់អីដល់1ហេតុអីព្រោះអានេះគេអេសនេះដូចអីដល់ដល់1អញ្ចឹងអេសនេះអេសដល់1ស្មើអានវិញញ៉ៃញ៉ៃតិចតាមឡើងណាមានអីទៅជាអីអេសដល់1អេសដល់1អានេះបដាហងបដាអេសដល់1ទៅជាអេសដល់1បូក1ទៅបើមកអេសដល់1បូក2បូក2ចុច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 អេសដល់1បូក3ទៅអេសដល់1គាត់បូកមក2010 13អញ្ចឹងស្មើទៀតអេសដល់1ត្រេអានេះអត់មានកាននេះអានេះសល់អីអេសអានេះអេសបូកអេសបូក1ទៅយើងគិតមើល
បាទបើពីដើមមក x + 1ទៅជាសល់ x x + 1 x x + 2ទៅជាសល់ x + 1ចុះ x + 2013ស្មើណា x + 2012 x + 2010 12ណាខចុះហ៎ហ៎យល់ទេយល់ចឹង n x + 1ស្មើណាអែអញ្ចឹងយើងមានធៀបសមហើយ x + 1ដល់ឃើញ n x + 1ដល់ឃើញអញ្ចឹងចូលចូល limit យើង x 1នេះបានណាបាទអែ x 1ឬ1 2ដងណាពីបាក់កាយណាកាយចាប់តាមតែនេះណាអានេះរូបមុនយើងប្រចាំតាមកាយតាមកាយមែនទៅ f prime នៃដក1ស្មើនឹង limit x ទៅ0ទៅ0នៃ x ដក1 x ដក1គុណនឹង x គុណ x + 1ទៅទៅបានទេបានណាទៅចុះចុះបាទនេះគេលើម៉ាក់អានៅលើ x + 2012នៅលើ x + 2012លើ x + 2បាទអា x + 2 x + 2013បងសម្រាប់យើងគឺខោ2010ណា2012 12ណាលើប៉ុណ្ណឹង x + 2 x + 2 x អស់អញ្ចឹង x + 2 x អស់ហើយអស់អោះអញ្ចឹងនៅសល់លេខមានអីទេអីក៏ត្រូវសល់នៃអីដក1អាយ៉ាហើយទៅតែខិតបន្តិចណាណាស្មើនឹងលេខមានអីក៏ត្រូវសល់នៃអានេះបងសរុបអិចអិចនេះអស់ហើយអោះនៅសល់នៃអីដក1គុណហើយអិច + 1រត់ទៅជាអិច + 2ឡើងទីនោះទៅចុចអិច + 2010ដល់ពេលណា x + 2012នេះអាខាងក្រោយ x + 2012ដែលទៅអស់ខ្លាំងទេ limit limit ហ្នឹងគឺ limit ណាកាលណាវាជាវិភាគមិនដំបងវាជាវិភាគបើដំបងវាជាវិភាគបន្ទាប់មកយើងសម្រួលអស់អស់ពីបែរឬក៏អស់ពីយើងមានអាវាកំណត់កំណត់មានឲ្យយើងជួលឲ្យចូលណាអញ្ចឹង limit នេះកំណត់ឲ្យជួលចូលមក0ដល់1ដល់1នេះមិន0ដល់1ទេតោះមកគឺ0ដល់1អមតោរមែន2ទៅចុចតោរមែន2012 2012អានេះគុណគ្នាទេបាទនេះអានេះគុណគ្នាអញ្ចឹង0ដល់1ដល់1តោរ1 1គុណមកនេះ2គុណមកនេះ3ទៅចុចតោរមែន2012អញ្ចឹងញ៉ាក់ដកយើងមើលមកកណាត់នេះ1គុណចូលគ្នារហូតដល់2012ប្រហែលបាទពីប៉ុណ្ណាពី2012ពីប៉ាក់គាត់នឹងដក1ទៅគឺជាដក2012ប៉ាក់អញ្ចឹង F prime នេះអត់ A prime នេះដក1ស្មើប៉ុណ្ណឹងចុះដូចនេះ F prime នេះដក1យើងស្មើនឹងដក2012ប៉ាក់អញ្ចឹងយើងដើរមិនខុសផ្លូវទេខុសលេងអញ្ចឹងយើងវិធីសាស្ត្រទី2នេះគឺធ្វើតាមមិនត្រូវមួយមិនតែយើងខុសយើងចំណុចណាគឺត្រូវចំណុចខុសណាខុសទីមកតាមតោះតាមតែ